បាទសូមជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមជាធុកតពេលនេះផងដែរខ្ញុំមានព័ត៌មានថ្មីមួយដែលមានចំណងជើងថាពិតជាមានន័យមែនប្អូនស្រីនិយាយពីអ្នកលក់ដូរមួយចំនួននៅប៉ោយប៉ែតថាទឹកដីខ្មែរសោះចាយលុយខ្មែរទាកាត់ទឹកហើយដេញឲ្យទៅដូរលុយបាទចចិចបាទមិនដឹងថាតើគាត់ទិញរបស់របរអ្វីទេដែលអ្នកលក់មួយចំនួនហ្នឹងដេញឲ្យគាត់ទៅដូរលុយរៀលយកជាលុយបាទមកវិញនោះបាទបើប្រើលុយជាលុយរៀលត្រូវបានអ្នកលក់ដូរមួយចំនួនគាត់កាត់ទឹកបាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាចង់ជ្រាបច្បាស់យ៉ាងណានោះសូមជួយចុច Share Subscribe ឬរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរពិតជាមានន័យប្អូនស្រីម្នាក់និយាយពីអ្នកលក់ដូរមួយចំនួននៅប៉ោយប៉ែតថាទឹកដីខ្មែរសោះចាយលុយខ្មែរទាកាត់ទឹកហើយដេញឲ្យទៅដូរលុយបាត់យោងតាមប្អូនស្រីម្នាក់ដែលមានគណនី Facebook ថាមីកាម៉ៃបានដឹងថាហើយផ្សាយមកខ្ញុំចង់និយាយពីអ្នកលក់ដូរមួយចំនួនតូបនៅប៉ោយប៉ែតនៅទឹកដីខ្មែរសោះមិនក៏បាច់ឲ្យតម្លៃរូបិយប័ណ្ណចិត្តខ្លួនឯងសោះអញ្ចឹងហេតុអីខ្ញុំយកលុយខ្មែរទៅទិញអត់យកអញ្ចឹងយកតែលុយបាតចោះបាលុយខ្មែរហើយកាត់ទឹកតាមនឹងវាមិនគេមិនយកលុយខ្មែរអញ្ចឹងយកលុយខ្មែរដូរយកលុយបាត1000បាតទា1400សំទុះ100បាតទាមក14000រៀលយីបើកាត់ទឹកសាហាវម៉េះលោកទឹកតែ12700រៀលទេឯងទៅដូរនៅឯណាទៅទៅឲ្យតែបានពួកឯងឆ្លាតតែឯងមែនខ្ញុំទើបតែស្គាល់ប៉ោយប៉ែតមែនបានធ្វើឲ្យខ្ញុំស៊ីខ្ញុំអញ្ចឹងពូចង់ប្រាប់អ្នកលោកឆ្លាតគេអត់រកស៊ីគំនិតឆោតល្ងងលក់ផ្លូវខ្លួនឯងដើម្បីចំណេញតែមួយថ្ងៃនឹងទេពូលុយខ្មែរសំខាន់តែត្រូវដឹងថាអតិថិជនគឺសំខាន់ជាងលុយណាពូហើយកន្លែងមួយចំនួនទៀតបើខ្មែរទៅទិញវិញសំដីដូចអាចមុខងាប់ដូចគេយកទៅអាកចោលអញ្ចឹងបើថៃឬចិនទៅទិញវិញចាគិតអាឡៃឡងចាអុយកើកើមកហើយរៀបតុកលក់ដោឡើងផ្អែមមិនខ្មែរនឹងយើងអត់លុយមែនខ្មែរនឹងទៅសុំទានស៊ីហ្វ្រីមែនណាបានធ្វើមច្ចរិកនៅទឹកដីខ្មែរធ្វើអីបើសុំបីតាខ្មែរចិត្តសះគ្នាឯងរូបិយប័ណ្ណឯងក៏ឯងមិនឲ្យតម្លៃផងលំមុំកែអាចារិកនឹងចោលទៅខូចពូជខ្មែរអស់ឲ្យចេះខ្មាស់ជនចិត្តសះដតៃផងខ្ញុំសរសេររាប់រៀបអ្នកលក់មួយចំនួនអ្នកលក់មួយចំនួនទៀតល្អខ្ញុំក៏ត្រ
ជួយ share ឲ្យអ្នកលោកបែបនឹងបានឃើញផងអរគុណបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មាន Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា